្ញុំធ្លាប់ដឹកនាំយុវជនទៅព្រៃមួយកន្លែងនៅខេត្តកំពង់ស្ពឺពួកគេនិយាយថានឹងយកកំភ្លើងយើងមកបាញ់យើងគេថាបើសិនជាសម័យនេះជាសម័យកុម្មុយនីសពួកគេនឹងបាញ់សម្លាប់ប៉ុន្តែសួរមកវិញថាតើខ្ញុំបារម្ភទេបារម្ភពីព្រោះអីសារជាតិជាមនុស្សយើងមានសាច់មានឈាមយើងមានគ្រួសារយើងមានការភ័យខ្លាចមានការសប្បាយរីករាយជារឿងធម្មតាប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំនៅតែមិនការបារម្ភនោះវាមិនធំដុំសម្រាប់ខ្ញុំគឺជាការធ្វើបំពេញនៅបេសកកម្មជីវិតហើយបើកាលណាយើងដាក់បេសកកម្មជីវិតជាអ្នកការពារសិទ្ធិមនុស្សជាអ្នកការពារផលប្រយោជន៍សង្គមហើយវាតែងតែជួបប្រទះទៅរឿងទាំងអស់នោះវាជារឿងធម្មតាសម្រាប់ខ្ញុំខ្ញុំចាត់ទុកមនុស្សមានតែកាតព្វកិច្ច2យ៉ាងគត់ចិញ្ចឹមខ្លួនឯងឲ្យរស់ដោយភាពត្រឹមត្រូវហើយធ្វើការដើម្បីសង្គមជាតិហើយនឹងទី2ខ្ញុំចាត់ទុកការខិតខំប្រឹងប្រែងគឺជាសមិទ្ធផលរបស់បុគ្គលប៉ុន្តែលទ្ធផលនៃការប្រឹងប្រែងខ្ញុំចាត់ទុកថាជាលទ្ធផលនៃសង្គមជាតិការខិតខំប្រឹងប្រែងជារបស់ខ្ញុំខ្ញុំជាអ្នកខិតខំប្រឹងប្រែងប៉ុន្តែយ៉ាងហោចណាស់រាល់សមិទ្ធផលនៃការខិតខំប្រឹងប្រែងរបស់ខ្ញុំនោះត្រូវតែជាប្រយោជន៍របស់សង្គមទួលនីតិរបស់សារព័ត៌មានគឺសំខាន់ណាស់ក្នុងការនាំយកការពិតមកបង្ហាញជូនប្រជាពលរដ្ឋបើកាលណាគាត់ទទួលបានព័ត៌មានពិតគាត់មានសុភវិនិច្ឆ័យគ្រប់គ្រាន់ក្នុងការរើសមេដឹកនាំដែលមានសក្តានុពលឬក៏តំណាងរបស់ពួកគាត់ទៅដឹកនាំប្រទេសការការពារការគោរពនិងការលើកកម្ពស់សិទ្ធិមនុស្សគឺជាភារកិច្ចរបស់ពួកយើងគ្រប់គ្នាដែលជាពលរដ្ឋហើយដែលជាអ្នកមានសិទ្ធិដូច្នេះមានតែការចូលរួមរបស់ពួកយើងទាំងអស់គ្នាទេដែលធ្វើឲ្យពាក្យសិទ្ធិមនុស្សក្លាយទៅជាផ្នែកមួយយ៉ាងសំខាន់នៃសង្គមហើយសង្គមមានយុត្តិធម៌ពិតប្រាកដប៉ុន្តែប្រសិនបើយើងអនុវត្តសិទ្ធិសេរីភាពរបស់ពួកយើងហើយត្រូវបានគេរឹតត្បិតត្រូវបានគេហាមឃាត់នោះយើងមិនមែនជាអ្នកមានកំហុសនោះទេប៉ុន្តែផ្ទុយទៅវិញក្រុមមនុស្សបុគ្គលទាំងឡាយណាដែលមកធ្វើបាបមកគំរាមកំហែងមករឹតត្បិតសិទ្ធិសេរីភាពរបស់ពួកយើងទៅវិញទេដែលជាអ្នកមានកំហុសស្រីភាពសាព័ត៌មានប្របីជាប្រកាសចូលនឹងជាថាបតាយជាជំនះព្រះរាជគ្រប់វ័យ